ទស្សនិកជនជាទីគោរពជាបន្តទៅទីនេះសូមបង្រ្វែររំមើលទទួលជ្រាបអំពីព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងប្រទេសចិនទស្សនិកជនបាយងតាមកាសែត អ្នកជំនាញចិនបានរិះគន់ប្រព័ន្ធផ្សព្វផ្សាយបរទេសដែលបានផ្សាយបំភ្លឺជាច្រើនដងអំពីករណីដែលថាក្រុមហ៊ុនចិនចូលកាន់កាប់ប្រលានយន្តហោះរបស់ប្រទេសអូហ្គង់ដានេះបញ្ជាក់តាមកាសែតGlobal Times របស់ចិនកាសែតGlobal Times បានរាយការណ៍ថាបើទោះជាអាជ្ញាធររបស់ប្រទេសអូហ្គង់ដានិងស្ថានទូតចិនប្រចាំប្រទេសអូហ្គង់ដាកាលពីខែវិច្ឆិកាបានទាត់ចោលការអះអាងនេះក៏ដោយក៏ប្រព័ន្ធផ្សព្វផ្សាយបរទេសមួយចំនួនរួមទាំងកាសែតវ
ាប្រព័ន្ធផ្សព្វផ្សាយបរទេសថ្មីថ្មីនេះបានជ្រើសរើសយកមេគីចាស់របស់ពួកគេដែលត្រូវបានប្រើប្រាស់ដើម្បីនិយាយប្រែคลายជំនួយក្រៅប្រទេសរបស់ចិនឲ្យคลายជារឿងនយោបាយនិងមូលបង្កាច់កិច្ចសហប្រតិបត្តិការអន្តរជាតិរបស់ចិនអ្នកនាំពាក្យស្ថានទូតចិនប្រចាំប្រទេសអូហ្គង់ដាបានថ្លែងកន្លងមកថាការចោទប្រកាន់បង្កាច់គេថាប្រទេសអូហ្គង់ដាប្រកុលទ្រព្យសំខាន់សំខាន់ដើម្បីទទួលបានសាច់ប្រាក់ពីប្រទេសចិនមិនមានមូលដ្ឋានការពិតឡើយហើយជាបំណងមិនល្អដើម្បីបង្ខូចទំនាក់ទំនងល្អដែលប្រទេសចិនមានជាមួយប្រទេសកំពុងអភិវឌ្ឍនានារួមទាំងប្រទេសអូហ្គង់ដាផងដែរនោះលោកវេនីឡុកយ៉ាណែនាំពីអាជ្ញាធរអាកាសចរស៊ីវិលរបស់ប្រទេសអូហ្គង់ដាហៅកាត់ថា UCAA ក៏បានថ្លែងកាលពីខែវិច្ឆិកាផងដែរថាខ្ញុំសូមនិយាយឲ្យច្បាស់ថាការចោទប្រកាន់ថាប្រលានជនហោះ NTB ត្រូវបានឲ្យគេជាធ្នូនឹងប្រាក់គឺជារឿងមិនពិតឡើយរដ្ឋាភិបាលអូហ្គង់ដាមិនអាចឲ្យទ្រព្យសម្បត្តិជាតិបែបនេះទៅគេឡើយយើងបាននិយាយរឿងនេះហើយពីមុនហើយលើកឡើងដដែលថាវាមិនបានកាត់ឡើងទេវាមិនមែនជាការពិតឡើយលោកចៅបានកាត់សម្គាល់ថាប្រទេសលោកខាងលិចភាគច្រើនមិនអាចតាមទាន់ប្រទេសចិនតាក់ទងនឹងវិស័យសាងសង់ហេដ្ឋារចនាសម្ព័ន្ធដែលមានន័យថាពួកគេមានការប្រកួតប្រជែងតិចជាងបើធៀបជាមួយចិនរបាយការណ៍ Refinitiv បានដឹងថាគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយផ្លូវមួយហៅកាត់ថា BRI ដែលស្នើឡើងដោយប្រទេសចិនបានអនុម័តគម្រោងប្រហែល 3,600 គម្រោងដែលមានតម្លៃ4ត្រីលានដុល្លារកត្រឹមដំណាច់ឆ្នាំ2020នេះបើយោងតាមកាសែត Global Times កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ